អមិនហើយអ្នកដែលទិញមាសក្បាល6ក្បាល5អីនេះឥឡូវធ្លាក់ដល់ក្បាល4នេះដូចជារៀងខ្យល់ខ្យល់ថប់ថប់មិនទេការក្បាល5ក្រាស់ហ្នឹងរៀងអាសាឆែកមើលហាងឆេងដែរដល់ឥឡូវចូលដល់ក្បាល4ឈប់មើលប្រោយទៅខ្ជិលហត់ណាហើយតាមដានហាងឆេងមាសអីជាមួយគេជាមួយឯងតិចថាមានទាំងតលឹងអីចោះអត់មានទេមានដែរមានមួយហ៊ុនពីរហ៊ុនអីហ្នឹងឥឡូវគិតថាសូមជម្រាបលាពី topic មាសហ្នឹងសិនណានិយាយទៅសូមសម្រាកមករយៈកុំឲ្យខ្យល់អឺឥឡូវយើងងាកមកមើលការធ្វើម្ហូបខ្ញុំវិញថ្ងៃនេះចេញពីធ្វើការមានម្ហូបអឺស្ងោរឆៃថាវជាមួយការ៉ុតហើយជាមួយនឹងត្រីចៀនត្រីចំហុយយើងហ្នឹងហ្នឹងហើយមកដល់ខ្ទះមួយមួយចំហៀងមួយចំហៀងទៀតឆ្នាំងអញ្ចឹងទៅដុតដៃដុតជើងចុះឡើងទៅហ្នឹងហើយបានម្ហូបឆាប់ឲ្យកូនញ៉ាំហើយខ្ញុំទម្លាប់អឺធ្វើបដាលាងចានលាងឆ្នាំងបដាអញ្ចឹងទៅយើងឆ្លៀតជូតឆ្លៀតអីអញ្ចឹងទៅពេលយើងហើយវាហើយស្អាតហ្មងអញ្ចឹងណាពេលយើងញ៉ាំបាយហើយយើងលាងតាចានដែលយើងញ៉ាំហ្នឹងទៅលឿនឆាប់បានចូលគេងចាឥឡូវម្ហូបហើយស្រេច។